Hey my baby សម្រាប់ចិត្តអូននឹងសំឡេងមកទេសូមកុំចាក់ចោលមកណាអូន Oh my girl កុំចាក់ចោលបងណាអូនឮទេ Snow បេះដូងកំពុងខាត់ស្នេហ៍សងកុំអោយទៅកុំដាច់ចិត្តចង់ចែកផ្លូវទោះខុសឬត្រូវក៏ធ្លាប់ជាសង្សារអូន Please don't worry គ្មានបេះដូងចែកឲ្យនារីដទៃមានតែអូនអ្នកជានិមិមេ Please don't worry រៀងអូនលយសិចស៊ីឲ្យមកសែនខ្លាញ់ស្រឡាញ់ដល់ចិត្តមិនបាន Oh my god កុំចាក់ចោលបង My god កុំចាក់ចោលបងស្នេហ៍ស្ងកុំឲ្យបង lonely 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 ជប់ដើរលេងជប់ចូលក្លឹបជប់ឲ្យអូនពីបាក់ចិត្តពេលទៅណាមានអូនចិត្តតែសុំចិត្តអូនកុំចាក់ចោលបង Please don't worry គ្មានបេះដូងចែកឲ្យនារីដទៃមានតែអូនម្នាក់ជានិមិមេ Please don't worry រៀងអូនលយសិចស៊ីឲ្យបងសែនខ្លាញ់ស្រឡាញ់ដល់ចិត្តមិនបាន Oh my god កុំចាក់ចោលបង My god កុំចាក់ចោលបងស្នេហ៍ស្ងកុំឲ្យបង lonely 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 កុំឲ្យបង lonely Hello baby នឹកអូនណាស់ my honey ឬលឺសំឡេងបងហើយសូមអូនមកទីនេះគេនឹកអូនរាល់យប់យសក់ឃើញអូនរាល់ថ្ងៃស្រឡាញ់រូបអូនខ្លាំងពេកមិនហ៊ានដាច់ចិត្តមានថ្មីខោអាវក៏អូនមិនទឹកអូនទៅបិទទូរស័ព្ទដៃពុជុកកាសែតរកអូនពុជុកទាំងទស្សនាប្តីបងសល់តែស្បែកក្រងឆ្អឹងតែអត់ថាបងនឹកអូនហើយមាន Oh my god កុំចាក់ចោលបង My god កុំចាក់ចោលបងស្នេហ៍ស្ងកុំឲ្យបង lonely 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 កុំឲ្យបង lonely Girl please go Oh my god កុំចាក់ចោលបងណា Girl please go Girl please go កុំឲ្យបង lonely Girl please go Girl please go Oh my god កុំចាក់ចោលបងណា Girl please go Girl please go កុំឲ្យបង lonely អរគុណជំរាបសួរបងប្អូនទាំងអស់គ្នាបាទអរគុណណាស់អរគុណអរគុណអរគុណដល់កូកាកូឡាដែលផ្ដល់ឱកាសមកជួបបងប្អូនខ្ញុំបាទនៅទីក្រុងបាត់ដំបងទាំងអស់គ្នាសូមលើកដៃខ្ពស់ខ្ពស់ទាំងអស់គ្នាបាទ OK រីឌីសឲ្យច្រើនបតទៀតបាទ ពេលស្រឡាញ់គ្នាអូនតែងហៅបងថាប្តី ពេលមានថ្មីមកចារឹកប្រែព្រោះធ្វើឲ្យបងភ្ញាក់ផ្អើលមិនហ៊ានដេញដល់ព្រោះដឹងច្បាស់រឿងហេតុហើយនៅទីបំផុតខ្ញុំចេះជ្រាបទាំងអស់គ្នាបាទថាត្រូវយំដូចពេលនេះឡើយចែកដល់ក៏ពេកអ្នកណាសួរក៏លែងឆ្លើយជាប់រវល់ហើយព្រោះពេលនេះរវល់យំឲ្យគេញ៉ែលឿនម្លេះតិចមិនគិតខ្លាបងឲ្យបងឈឺបេះដូងស្រឡាញ់គេលឿនម្លេះធ្វើនេះដូចមិនសមគួរណាស់គិតអារម្មណ៍ប្រុសម្នាក់នេះខ្លាចង់ធ្វើមិនខឹងតែមិនដឹងធ្វើយ៉ាងម៉េចមិនចេះតិចដើរទៅណាដូចខ្មាស់ខ្មាស់អូនបនដើរបង្ហាញមុខគេនោះច្បាស់បងជាអ្នកចាស់សុំសរសើរអូនហើយនៅទីបំផុតខ្ញុំចេះយំព្រោះស្នេហាមិនដែលគិតថាត្រូវយំដូចពេលនេះឡើយចែកដល់ក៏ពេកអ្នកណាសួរក៏លែងឆ្លើយជាប់រវល់ហើយព្រោះជ្រាបទាំងអស់គ្នាបាទឲ្យគេញ៉ាំដេញមិនគិតខ្លាផងឲ្យមកឈឺបេះដូងបេះដូងត្រូវខ្ទេចខ្ទាំស្រឡាញ់គេលឿនម្លេះធ្វើនេះដូចមិនសមគួរណាស់គិតអារម្មណ៍ប្រុសម្នាក់នេះខ្លាតែនៅស្នេហ៍អរគុណបងប្អូនទាំងអស់គ្នាបាទអរគុណគ្នាអូនតែងហៅបងថាប្តីដល់ពេលមានថ្មីមុខបងអូនលែងចង់មើលចារឹកប្រែព្រោះធ្វើឲ្យបងភ្ញាក់ផ្អើលមិនហ៊ានដេញដោលព្រោះដឹងច្បាស់រឿងហេតុហើយនៅទីបំផុតខ្ញុំចេះយំព្រោះស្នេហាមិនដែលគិតថាត្រូវយំដូចពេលនេះឡើយចែកដល់ក៏ពេកអ្នកណាសួរក៏លែងឆ្លើយជាប់រវល់ហើយព្រោះពេលនេះរវល់ជុំឲ្យគេញ៉ែលឿនម្លេះដេញមិនគិតខ្លាផងឲ្យមកឈឺបេះដូងបេះដូងត្រូវខ្ទេចខ្ទាំស្រឡាញ់គេលឿនម្លេះធ្វើនេះដូចមិនសមគួរណាស់គិតអារម្មណ៍ប្រុសម្នាក់នេះខ្លាឲ្យគេញ៉ែលឿនម្លេះដេញមិនគិតខ្លាផងឲ្យមកឈឺបេះដូងបេះដូងត្រូវខ្ទេចខ្ទាំស្រឡាញ់គេលឿនម្លេះធ្វើនេះដូចមិនសមគួរណាស់គិតអារម្មណ៍ប្រុសម្នាក់នេះខ្លាអរគុណបាទសូមស្វាគមន៍ការប្រគំតន្ត្រីកូកាកូឡាឆ្នាំ2015បាទជំរាបសួរលោកកាមជំរាបសួរបាទអូហូពិតជាពិសេសចាបាទសម្ព័ន្ធនៃកម្មវិធីលើកដំបូងសម្រាប់ឆ្នាំ2015នៅឯខេត្តបាត់ដំបងទាំងបទចម្រៀងពីរោះទាំងបងប្អូនក៏ច្រើនយល់យ៉ាងណាដែរសម្រាប់លោកខេមផ្ទាល់គឺខ្ញុំបាទសប្បាយចិត្តហើយរំភើបណាស់ដូចអំបិលមិញអញ្ចឹងណារំភើបហើយហត់ដល់ថ្នាក់ខ្ញុំបាទច្រៀងលេងចង់កើតដោយសារការគ្រប់គ្រងរបស់បងប្អូន សប្បាយ ខ្ញុំ ចិត្តពេក បាទមានឱកាសថ្ងៃនេះគឺដោយសារពួកគាត់ទាំងអស់គ្នាហើយដែលបានផ្ដល់ឱកាសនិងអនាគតដ៏ល្អបានឈរនៅលើឆាកតន្ត្រីកូកាដ៏ធំអស្ចារ្យមួយនេះដូច្នេះអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានគាំទ្រដល់រូបខ្ញុំបាទអរគុណបាទ អរគុណអរគុណលោកខេមអរ អ គុណ រគុណណាស់អរគុណ អរគុណអាចសម្រាប់បាន ចាអាច ខ្ញុំបាទ សម្រាប់ សម្រាប់លេសិនបាទ ចា អរគុណ បទចម្រៀងក អូចា ន្ត្រាក់អារម្មណ៍បាទបទចម្រៀងមនោសញ្ចេតនាគឺពិតជាស័ក្តិសមពីរោះហើយសូម្បីតែបើសិនជាការបង្ហាញជាក្បាច់ដរបស់លោកខេមវិញក៏ប្លែកគួរឲ្យចាប់អារម្មណ៍ដែរ ចានាងខ្ញុំពិតជារំភើបមែនទែននៅក្នុងថ្ងៃនេះពីព្រោះថាឃើញបងប្អូនទាំងអស់គ្នាមានការគាំទ្រចំពោះសិល្បករសិល្បករនីរបស់យើងចាសូមផ្ដល់សម្លេងចាដៃឲ្យខ្លាំងមួយទៀតមក អរគុណច្រើនជាបឋមយើងខ្ញុំ ចា៎ ទាំងបីរូបសូមអនុញ្ញាតគ្រប់និងជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងដែលទស្សនាជាមួយនឹងការប្រគំតន្ត្រីកូកាកូឡាឆ្នាំ2015ទាំងនៅឯខេត្តបាត់ដំបងទីនេះផ្ទាល់និងតាមកញ្ចក់ទូរទស្សន៍ My TV បាទសប្តាហ៍នេះគឺជាសប្តាហ៍ទី3នៃការប្រគំតន្ត្រីដ៏ធំប្រចាំឆ្នាំ2015របស់ក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡាបានឈានជើងមកដល់ទឹកដីខេត្តបាត់ដំបងឃើញថាសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងទឹកដីបាត់ដំបងគឺទន្ទឹងរង់ចាំអស់រយៈពេល2សប្តាហ៍កន្លងទៅហើយហើយនៅក្នុងឆ្នាំនេះសម្រាប់ការតបស្នងយ៉ាងធំធេងពីក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡាគឺបានផ្ដល់ជូននៅភាពសប្បាយរីករាយពីការប្រគំតន្ត្រីបានអញ្ជើញតារាកិត្តិយសល្បីៗជាច្រើនរូបនៅក្នុងប្រជាណាចក្រកម្ពុជាដើម្បីមកសម្ដែងក៏ដូចជាបកស្រាយចម្រៀងជូនទៅកាន់បងប្អូនទាំងគ្នាដើម្បីទស្សនាហើយអ្វីដែលសំខាន់នោះសម្រាប់ការប្រគំតន្ត្រីរបស់យើងមិនមានមិនមែនមានត្រឹមតែការបកស្រាយចម្រៀងប៉ុណ្ណោះទេក៏មានការចាប់រង្វាន់លើកទឹកចិត្តដែលជាការថ្លែងអំណរគុណមួយទៀតទៅកាន់អតិថិជនក៏ដូចជាអ្នកប្រើប្រាស់ឬក៏តាមដេប៉ូផ្សេងៗនៅក្នុងប្រទេសកម្ពុជាផងដែរ បាទប្រកា ចា សណាស់ ជាការពិតណាស់កម្មវិធីរបស់យើងគឺតែងតែពំនាំនូវភាពសប្បាយរីករាយជូនទៅដល់បងប្អូនទាំងអស់គ្នាហើយរង្វាន់របស់យើងនៅក្នុងថ្ងៃនេះគឺច្រើនសន្ធឹកសន្ធាប់មែនទែនចារួមមានដូចជាទូរស័ព្ទ iPhone 6ចាទូរទស្សន៍32អ៊ីងក៏ដូចជារង្វាន់ផលិតផល Coca-Cola ជាច្រើនទៀតចាអរគុណកម្មវិធីរបស់យើងនាំមកជូនលោកអ្នកដោយចា Coca-Cola ស្វាគមន៍ឆ្នាំថ្មី2015ដ៏កក្រឹកក្រឹកក្រែងចាជាមួយគ្នាតន្ត្រី Coca-Cola បានវិលមកវិញហើយកាន់តែធំនិងរំភើបជាងមុនសម្រាប់ឆ្នាំ2015នេះជាមួយនឹងឆាកធំនិងបច្ចេកទេសភ្លើងដ៏ទំនើបអស្ចារ្យក្នុងអំឡុងពេល5ឆ្នាំមកហើយដែលក្រុមហ៊ុនភេសជ្ជៈកម្ពុជា Coca-Cola បានពំនាំនៅតន្ត្រី Coca-Cola ដ៏ធំបំផុតប្រចាំនៅប្រទេសកម្ពុជាជូនទៅដល់លោកអ្នកសូមរងចាំតាមដានទស្សនាការប្រគំតន្ត្រីផ្ទាល់និងបេក្ខជនបេក្ខនារីជ័យលាភីចែងចាំងដោយតារាជាមួយតន្ត្រី Coca-Cola ប្រចាំខេត្តបាត់ដំបងចំនួន3រូបព្រមទាំងកម្ពុជាតារាចម្រៀងល្បីៗជាច្រើនរូបទៀតត្រៀមខ្លួនច្រៀងហើយរាំនិងទទួលភាពសប្បាយរីករាយអស្ចារ្យទាំងអស់គ្នាជាមួយតន្ត្រី Coca-Cola Coca-Cola 10កែវចំណុះ200មីលីលីត្រតម្លៃត្រឹមតែ1000រៀលលោកអ្នកនឹងទទួលបានសន្លឹកឆ្នោតចំនួន2សន្លឹក Minute Maid Pulpy មួយដបថែមមួយដបនិងមួយយួរថែមមួយយួរសូមបញ្ជាក់ផងដែរថា Aquarius មានដបប្លាស្ទិកថ្មីចំណុះ390មីលីលីត្រ បាទអរគុណណាស់ ខ្ញុំសប្បាយអនមីលោកអនមីសប្បាយមែនថ្ងៃនេះមានអារម្មណ៍ថារំភើបគឺបងប្អូនទាំងអស់គ្នាក៏ផ្ដល់កម្លាំងចិត្តសម្រាប់សិល្បករយើងហើយផ្ដល់កម្លាំងចិត្តសម្រាប់ក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡា បាទលើចេះបងប្អូនអ្នកគ្នាសូមស្កាត់មួយសិនសំណួរដំបូងមួយ ដែលចង់សួរឥឡូវនេះចង់ថាតើបងប្អូនអ្នកគ្នារងចាំកម្មវិធីរបស់យើងយូរហើយនៅបានយូរនៅឥឡូវខ្ញុំសុំទាំងបងប្អូននៅខាងមុខខាងឆ្វេងខាងស្ដាំនិងខាងក្រៅដល់គ្នាសូមនិយាយពាក្យរួមគ្នាមួយម៉ាត់និយាយពាក្យថាកូកាកូឡា OK ឥឡូវនេះខ្ញុំរាប់ជូន1 2 3អើអរគុណចា៎នេះគឺជាការគ្រប់គ្រងយ៉ាងធំធេងហើយក៏ ចា៎ គឺជាភាពសមណរីករាយក៏ដូចជាការស្វាគមន៍យ៉ាងរួសរាយរាក់ទាក់និងពោរពេញទៅដោយភាពកក់ក្ដៅពីសំណាក់បងប្អូនដល់គ្នាទស្សនិកជនពុកម៉ែបងប្អូនដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងរាត្រីនេះផងដែរ ចាយើងខ្ញុំទាំង3នាក់ជំនួសមុខឲ្យក្រុមហ៊ុនភេសជ្ជៈកម្ពុជា Coca-Cola ក៏ដូចជាស្ថានីយ៍ទូរទស្សន៍ My TV សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងខេត្តបាត់ដំបងអរគុណច្រើនចំពោះស្នាមញញឹមស្នាមផ្ទះដៃចា បាទឥឡូវងាកមកសួរដៃគូខ្ញុំមួយម៉ាត់មុននឹងសម្រាប់ សប្បាយ រំភើបពេកចា រស្មីរំភើបចុះលោកដាមានអារម្មណ៍មិនដែរ សប្បាយចិត្តដូចគ្នាឃើញបងប្អូនខ្មែររបស់យើងជាពិសេសខេត្តនេះគឺជាទឹកដីកំណើតរបស់ខ្ញុំខេត្តបាត់ដំបង អូ អូនៅខាងណាបាទលោកដានៅ ខេត្ត ខាងណា បាត់ដំបងនៅខាងទួលតាឯក ទូតឯកអ្នកណានៅខាងទូតឯកខ្លះបាទបាទអូខ្ញុំមិននៅចិត្តនឹងដែរមិនទូតឯកទេខ្ញុំនៅទូតកូ ចា ចិត្តឯងមិនគូ អរគុណ បាទអរគុណ នៅក្នុងវគ្គក្រោយលោកអ្នកនឹងបានទទួលស្ដាប់នៅបទចម្រៀងជាបន្តពីតារាកិត្តិយសរបស់យើងដែលគាត់សរសឹងតែជាកម្ពុជាតារាចម្រៀងនៅក្នុងប្រទេសកម្ពុជារបស់យើងសម្រាប់ពេលនេះកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិន